ជំរាប សួរពុកម៉ែបងប្អូនជាទីគោរព រាប់អាន ថ្ងៃនេះ រោងចក្រ KOP VC Material Manufacturer ដែលពុកម៉ែបងប្អូនតែងតែហៅថា KO កោប្រៃ កម្ពឿងចោ និងសង្កសីចោ ថ្ងៃនេះ រោងចក្រ KO បានផលិតនៅផលិតផលថ្មី គឺកម្ពឿងខ្សាច់ដៃសេរ៉ាមិក ទំនើប តាន់សម័យបែបស៊ីវិល័យ កម្ពឿងដៃខ្សាច់សេរ៉ាមិកចំនួនថ្មី ជាជម្រើសដ៏ល្អបំផុត សម្រាប់គេហដ្ឋានរបស់ ពុកម៉ែបងប្អូនពុកម៉ែបងប្អូនដែលកំពុងតែសាងសង់ពេទ្យឋានវត្តអារាមមន្ទីរពេទ្យសាលារៀនពុកម៉ែបងប្អូនជាវនៅក្បឿងដៃខ្សាច់សេរ៉ាមិកនេះទៅពិតជាមិនខកបំណងឡើយក្បឿងដៃខ្សាច់សេរ៉ាមិកចំនួនថ្មីនេះមានបួនស្រទាប់ដើម្បីការពារគុណភាពរបស់ក្បឿងខ្សាច់សេរ៉ាមិកនេះស្រទាប់ទី1ស្រទាប់ភ្លីក្បឿងដៃស្រទាប់ទី2គឺស្រទាប់ការពារច្រេះការពារដែកនិងកំហុយច្រេះ ស្រទាប់ទី3ស្រទាប់ខ្សាច់សេរ៉ាមិកហើយនិងស្រទាប់ទី4ស្រទាប់ការពារកម្ដៅថ្ងៃនិងពណ៌របស់ក្បឿងដែកខ្សាច់សេរ៉ាមិកនេះតោះពុកម៉ែបងប្អូនអញ្ជើញចូលទៅខាងក្នុងទស្សនាជាមួយខ្ញុំទាំងអស់គ្នាអត្ថប្រយោជន៍របស់ក្បឿងខ្សាច់ដៃសេរ៉ាមិកចំនួនថ្មីនេះចំណុចទី1កាត់បន្ថយសំឡេងរំខានដោយសារទឹកភ្លៀង ចំណុចទី2បីធន់ស្រាលងាយស្រួលប្រក់ចំណេញកម្លាំងពលកម្មនិងដែករណៃទៀតផងចំណុចទី4មិនងាយឆាប់ឆេះដោយសារភ្លើងចំណុចទី5មិនងាយពុកផុយនិងមិនងាយហើរពណ៌ជាពិសេសទៅទៀតនោះចំណុចទី6អាយុកាលនៃការប្រើប្រាស់ កម្ពឿងដែកខ្សាច់សេរ៉ាមិកនេះលើសពី50ឆ្នាំមែនណោះកម្ពឿងខ្សាច់ដែកសេរ៉ាមិកនេះមានប្រវែងរហូតទៅដល់2ម៉ែត្រពីហើយនៅពេលដែលពុកម៉ែបងប្អូនកងភ្លីរួចនៅសល់2ម៉ែត្រមួយទឹកហើយចំពោះមុខកាត់ទៅទឹងកម្ពឿងដែកខ្សាច់សេរ៉ាមិកនេះមានប្រវែង9ទឹកយុពេលដែលពុកម៉ែបងប្អូនកងភ្លីរួចនៅសល់ 8ទឹកហើយកម្រាស់ក្បឿងខ្សាច់សេរ៉ាមិកនេះមានកម្រាស់1.6លីហើយចំពោះកម្លាតដៃរណែងដែលពុកម៉ែបងប្អូនត្រូវទុកចន្លោះដៃរណែងពី1ទៅ1ហ្នឹងគឺចន្លោះ7ទឹកកាលណារយើងទុកចន្លោះ7ទឹកតាមស្តង់ដារគុណភាពនៃការប្រើប្រាស់ហ្នឹងបានយូររហូតដល់50ឆ្នាំឯណោះដោយសារតែគុណភាពគេហ្នឹងមានស្រទាប់ការពាររហូតដល់4ស្រទាប់ឯណោះມັນកាន់ស្នឹមມັນដោះស្វាយនោះអញ្ចឹងបានជានៅប៉ែករ៉ុបគេច្រើនតែប្រើនៅក្បឿងខ្សាច់ដៃ
lưu tiếp xa ổn ra chết đôi chìa bà răng, Italy, nâng ngờ rộp chì đàn. Chìa bì xe nơi bay khẳng lệch kê pinh nì dùng bà ra cơ bương tay sạch xe ra mịn nì nà. Bởi xa, à dù ca rồi bỏ vía, bà bàn dù. Ngay ní, cơ bương tay sạch xe ra mịn chùm nón thầm ấy, miên vô tầm miên nực nông bà tí Campuchia rồi bỏ dền hời. Miên nực nông rô chạc khí ô cô bà rầy, văn phần lệch nơi cơ bương tay sạch xe ra mịn nì. Tam bà chê Campuchia stong đào rộp, phần lệch đau xa nà đ